ជាទូទៅ brand original brand របស់រៀនប្រូនេះគឺមាន17ប្រទេសហើយ17ប្រទេសបាទបាទឡានថ្មីគេតែនិយាយថានៅពេលដែលអស់ចេញពីសូរូមភ្លាមគាត់និយាយថាមិនចង់អត់ហ្វៀមឬក៏មិនចង់អត់ UV ឯងខ្លាចតែវាលបអាហ្នឹងដោយសារមូលហេតុអីទូទៅខាងរោងចក្រឡានគាត់តែងតែក្រុមហ៊ុនឡានគាត់តែងតែ recommend ជូនហៀវថាឲ្យប្រើខែ2ខែសិនទៅចាំអត់ដោយសារខ្លាចមានបញ្ហាមួយទឹកថ្នាំឡានអញ្ចឹងណាបងប៉ុន្តែពីខាងរៀនប្រូវិញគឺយើង suggestion ហៀវអាចអញ្ជើញមកអត់ភ្លាមភ្លាមនៅពេលដែលឡានគាត់អស់ចេញពីឃ្លាំងមកផ្ទាល់គាត់អាចមកបិទភ្លាមភ្លាមបានដោយសារយើងមានការធានាធំទៅដោយសារវារបស់យើងមាន quality ខ្ពស់អញ្ចឹងអត់អាចប៉ះពាល់ទៅឆ្នាំឡានគាត់បានទេអញ្ចឹងគាត់អត់ចាំបាច់ចាយពេលមួយខែឬក៏2ខែដើម្បីជិះយើងបាទគាត់ថាអស់ចេញមកភ្លាមយើងអាចបិទជូនគាត់ភ្លាមបានអ្នកប្រើប្រាស់ឡានណាក៏តែនឹងជួបបញ្ហានៅពេលដែលអត់ភ្លាមហើយលម្អឬក៏ចូលដីអាហ្នឹងដោយសារអីវិញដោយសារទី1គុណភាពហ្វៀមរបស់គាត់សម្រាប់ហ្វៀមការពីទៅឆ្នាំឡានគឺយើងធានាជូនគាត់រយៈពេល5ឆ្នាំគឺ5ឆ្នាំពេញ5ឆ្នាំបាទ5ឆ្នាំគឺ5ឆ្នាំពេញហើយបើថាមានបញ្ហាឡើងលឿងឬក៏លហើយលម្អឡើងណាគឺយើងធានាជូនគាត់ទាំងអស់ទាំងទឹកថ្នាំឡានទាំងទឹកដៃជើងបិទជូនគាត់គឺនិយាយរងពេលដែលភ្ញៀវចូលមកគឺទុកចិត្តបានហើយបានគុណភាពទៅវិញវ៉ាវអ្វីដែលគាត់រំពឹងគឺគាត់ត្រូវតែបានទៅវិញចា៎បាទសម្រាប់ UV យើងមិនមែនធំតែ5ឆ្នាំបងមាន5ឆ្នាំរហូតដល់15ឆ្នាំតាមប្រភេទ UV ដែលគាត់ត្រូវព្រោះដោយសារ UV ដល់នេះយើងមានច្រើនប្រភេទមិនមែនមានតែមួយប្រភេទទេអញ្ចឹងបងហ្វៀមក៏ដូចគ្នាយើងមានរយៈពេល5ឆ្នាំ6ឆ្នាំនិង8ឆ្នាំមូលហេតុទី1ឡានមកទឹកភាគច្រើនបងដូចយើងដឹងគាត់មានការបាញ់ថ្នាំប៉ះពាលហើយបាញ់ថ្នាំអញ្ចឹងបើសិនជាចាំអត់អត់យកសុខាហ្វៀមប្រូអត់បានអត់ខាងយើងអត់បានបងសួរសួស្ដីបងបាទអឺចាប់អារម្មណ៍មែនតើបងដើរចូលហាងរបស់បងមិញអញ្ចឹងជាដំបូងចង់ឲ្យបងជួយណែនាំឈ្មោះឲ្យបងប្អូនយើងបានស្គាល់តិចទៅបាទសួស្ដីបងខ្ញុំបាទឈ្មោះបូហៃជាអ្នកគ្រប់គ្រងហាងផ្ទាល់របស់រៀនប្រូហើយជាសាខាទី1នៅផ្លូវសាលាអន្តរទេវីផ្លូវ592សង្កាត់បឹងកក់ទី2ខណ្ឌទូកោបាទបាទបាទបងនៅរៀនប្រូក្រៅពីអត់ហ្វៀមតើយើងមានសេវាផ្សេងទៀតដែរអត់ក្រៅពីហ្វៀមការពារទឹកថ្នាំឡានយើងមានជា UV ការពារកម្ដៅថ្ងៃផងបាទបាទយកពេលដំណើរការហាងមកបានរយៈពេលប៉ុន្មានហើយបងយើងទៅ start up បានជាមួយខែជាងទេបងអូមួយខែជាងបាទទៅ start up តែទទួលបានភ្ញៀវច្រើនភ្ញៀវគាត់ support យើងច្រើនដោយសារយើងជា original brand ហើយណាមួយគាត់ឆែកឃើញនៅខាងបណ្ដាប្រទេសផ្សេងផ្សេងទៀតយើងមានជាទូទៅ brand original brand របស់រៀនប្រូនេះគឺមាន17ប្រទេសហើយ17ប្រទេសបាទបាទសប្តាហ៍ថ្ងៃគឺយើងជាតំណាងចាយចាយធំទី1ផ្ដាច់មុខផ្ទាល់នៅកម្ពុជាផងដែរបាទបាទសម្រាប់ហ្វៀមខាងរៀនប្រូនំមកពីណាដែរបងពីអាមេរិកផ្ទាល់បងពីអាមេរិកបាទអូបងជួយប្រាប់បានទេថារវាងហ្វៀមដែលនាំចូលមកពីសហរដ្ឋអាមេរិកក៏ដូចជាបណ្ដាប្រទេសផ្សេងតើវាមានលក្ខណៈខុសគ្នាមកហ្វៀមរបស់រៀនប្រូប្រៀបធៀបជាមួយនឹងហ្វៀមបណ្ដាប្រទេសផ្សេងខ្ញុំអាចនិយាយបានថារៀនប្រូគឺជាgood quality មួយបាទហ្នឹងហើយអាចឲ្យអតិថិជនជឿជាក់និងទុកចិត្តបានព្រោះយើងមាន quality ខ្ពស់មានការធានាត្រឹមត្រូវហើយនឹងការ testing សម្រាប់ជូនអតិថិជនក៏ច្បាស់លាស់ផងបាទអូលយមែនបងបងហើយចុះពាក់ព័ន្ធជាមួយនឹងការនាំចូលមកខ្ញុំចង់ដឹងមែនតើថាយើងមានឈ្មោះទី2ដែលនាំចូលមកឬក៏យើងយកវារោងចក្រមកផ្ទាល់សប្តាហ៍ថ្ងៃនេះគឺយើងផ្ដាច់មកផ្ទាល់តែម្ដងអញ្ចឹងបាទអញ្ចឹងមានន័យថានៅស្រុកខ្មែរក៏មានតែបងទេមានតែខ្ញុំមួយទេអូលយបើចង់ទៅថ្ងៃអនាគតចង់បរិសាខាឬក៏មានបងប្អូនយើងដែលថាចង់ទិញហ្វៀមខាងបងយកទៅប្រើប្រាស់ដែរអានឹងតើបង
គិតឃើញមិនដែរថ្ងៃខាងមុខយើងនឹងគត់គង់ហ្វៀមទូទៅនៅក្នុងប្រទេសរបស់យើងហើយយើងក៏ក្រុងនឹងបរិក្សាខាដែរនៅថ្ងៃខាងមុខបាទឡយមែនតើបងបាទបងខ្ញុំសួរតទៅមួយឡានតិចមានប្រធានបទច្រើនចង់ចង់សួរបងតទៅមួយនឹងឡានថ្មីគេតែនិយាយថានៅពេលដែលអស់ចេញពីសូរូមភ្លាមគាត់និយាយថាមិនចង់អត់ហ្វៀមឬក៏មិនចង់អត់ UV ឯងខ្លាចតែវារបកអាហ្នឹងដោយសារមូលហេតុអីបងទូទៅខាងរោងចក្រឡានគាត់តែងតែក្រុមហ៊ុនឡានគាត់តែងតែ recommend ជូនហៀវថាឲ្យប្រើខែ2ខែសិនទៅចាំអត់ដោយសារខ្លាចមានបញ្ហាមួយទឹកថ្នាំឡានអញ្ចឹងណាបងប៉ុន្តែពីខាងរៀនប្រូវិញគឺយើង suggestion ហៀវអាចអញ្ជើញមកអត់ភ្លាមភ្លាមនៅពេលដែលឡានគាត់អស់ចេញពីឃ្លាំងមកផ្ទាល់គាត់អាចមកបិទភ្លាមភ្លាមបានដោយសារយើងមានការធានាធំទៅដោយសារហ្វៀមរបស់យើងមាន quality ខ្ពស់ចឹងអត់អាចប៉ះពាល់ទៅតាមឡានគាត់បានទេអញ្ចឹងគាត់អត់ចាំបាច់ចាយពេល1ខែឬក៏2ខែដើម្បីជិះយើងបាទគាត់ថាអស់ចឹងរបស់នេះយើងអាចបិទជូនគាត់ព្រមបានយកលេបងអញ្ចឹងមិនបញ្ហាតកតមួយនឹងវារបអឬក៏អីណាបងនៅអ្នកប្រើប្រាស់ឡានណាក៏តែទៅជួបបញ្ហានៅពេលដែលអត់ហ្វៀមហើយរបកឬក៏ចូលដីអាហ្នឹងដោយសារអីវិញដោយសារទី1គុណភាពហ្វៀមរបស់គាត់យើងដឹងស្រាប់ហើយហ្វៀមវាមានច្រើនប្រភេទអញ្ចឹងបងប្អូនមុនបត់គួរតែស្វែងយល់ថាអាហ្នឹងជាbrand ត្រឹមត្រូវឬក៏ quality មកពីណាមកពីណានិយាយរំ check ប្រភពវាសិនចាំមុននឹងបិទបន្តមកទៀតទី2គឺលើទឹកដៃរបស់ជាងហ្នឹងហើយបងជួនកាលជាងគាត់អត់មានបច្ចេកទេសក៏អាចប៉ះពាល់ដល់ទឹកថ្នាំឡានគាត់ដែរហើយបងហ្នឹងហើយអញ្ចឹងចូលដីចូលអីលើបច្ចេកទេសរបស់ការបិទរបស់យើងគឺខ្លួនអញ្ចឹងណាបងបាទបាទហើយចុះខាងរៀន pro យើងតានាទៅលើខ្លះនៅពេលដែលបងប្អូនយើងយករថយន្តយកមកអត់នៅឡើយបងសម្រាប់ហ្វៀមការពិតទៅតាមឡានគឺយើងធានាជូនគាត់រយៈពេល5ឆ្នាំគឺ5ឆ្នាំពេញ5ឆ្នាំបាទ5ឆ្នាំគឺ5ឆ្នាំពេញហើយបើថាមានបញ្ហាឡើងលឿងឬក៏លហើយរបកឡើងណាគឺយើងធានាជូនគាត់ទាំងអស់ទាំងទឹកថ្នាំឡានទាំងទឹកដៃជើងបិទជូនគាត់គឺនិយាយរួមពេលដែលភ្ញៀវចូលមកគឺຕົកចិត្តបានហើយបានគុណភាពទៅវិញវ៉ាវអ្វីដែលគាត់រំពឹងគាត់ត្រូវតែបានទៅវិញចា៎បងការធានារបស់បងស្មើនឹងទិញឡានថ្មីហ្នឹងបាទដោយសារអី UV ទាំង UV ទាំងហ្វៀមគឺផលិតផលរបស់យើងគឺគុណភាពខ្ពស់បាទអញ្ចឹងហើយការធានាក៏ខ្ពស់តាមហ្នឹងដែរបាទបាទដោយសារភ្ញៀវគាត់ទិញឡានថ្មីគាត់ឆ្លាញ់ឡានគាត់ទៅពេលយកមកបិទខាងយើងយើងឲ្យគាត់ទៅវិញអត់ដោយអ្វីដែលការរំពឹងរបស់គាត់ក៏អត់ល្អដែរត្រូវយើងធ្វើឲ្យល្អជូនរបស់គាត់ជូនទៅគាត់បាទអឺចុះរថយន្តដែលគាត់មានអត់ហ្វៀមហើយប៉ុន្តែគាត់ចង់អត់ UV តើគាត់អាចទទួលបានការធានារយៈពេល5ឆ្នាំដែរអត់សម្រាប់ UV យើងមិនមែនត្រឹមតែ5ឆ្នាំហ្នឹងមាន5ឆ្នាំរហូតដល់15ឆ្នាំតាមប្រភេទ UV ដែលគាត់ត្រូវព្រោះដោយសារ UV ដល់នេះយើងមានច្រើនប្រភេទមិនមែនមានតែមួយប្រភេទទេអញ្ចឹងបងហ្វៀមក៏ដូចគ្នាយើងមានរយៈពេល5ឆ្នាំ6ឆ្នាំនិង8ឆ្នាំបាទហ្នឹងហើយចាំ quality ឬក៏ទឹកលុយប៉ុណ្ណាដែលភ្ញៀវអាចចាយបានយើងយើងមានគ្រប់ជម្រើសឲ្យគាត់យ៉ាបាទបាទដឹងខាងដើមជជែកមួយបងមុនហ្នឹងបងបងប្រាប់ថានៅពេលដែលយករថយន្តមកអត់ឡើងបងចាយពេលដល់3ថ្ងៃហេតុនេះបានយូរមែនទី1ទូទៅគេបាត់តែមួយថ្ងៃហើយប៉ុន្តែខាងខ្ញុំសុំពេលរយៈពេលភ្ញៀវ3ថ្ងៃដោយសារអីខ្ញុំចង់ឲ្យគាត់យកឡានទៅវិញគឺ detail តែម្ដងមានន័យថាយកមកព្រៀមគឺមិនបាច់សរេមិនបាច់អីច្រើនទេគឺគាត់បាត់មក3ថ្ងៃហ្នឹងគឺហើយរួចរាល់ផ្ទាល់យកឡានទៅបោះតើតែវិញគឺប្រើដោយសុវត្ថិភាពបាច់ភ័យថាស្ទើរឡើងនេះស្ទើរឡើងនោះដោយសារយើងប្រើពេល3ថ្ងៃយើង detail ព្រោះដោយសារយើងចង់បាន quality យើងចង់បាន quantity ឯងអញ្ចឹងអធិស្ឋានអតិជនដែរប្រញាប់ដែរអញ្ចឹងហើយបាទអញ្ចឹងដូចបងប្អូនបានដឹងអញ្ចឹងនៅពេលដែលយករថយន្តមកអត់ line បងមួយថ្ងៃក៏អត់បានដែរ3ថ្ងៃក៏អត់បានដូចគ្នាប៉ុន្តែខ្ញុំ recommend អត់3ថ្ងៃទៅបាទដើម្បីយករថយន្តយកទៅប្រើប្រាស់វិញធានាឲ្យទុកចិត្តបាទបងនៅលើរថយន្តណានៅច្រើនឡានមួយទឹក
បងប្អូនយើងតែនិយាយថានៅពេលដែលយកឡានមកអ៊ុតហើយបកភៀមជញ្ជវិញដោយទឹកថ្នាំហ្មងអានេះមូលហេតុអីបងមូលហេតុទី1ឡានមកទឹកភាគច្រើនបងដូចយើងដឹងហ្នឹងគាត់មានការបាញ់ថ្នាំប៉ះពាលហើយបាញ់ថ្នាំអញ្ចឹងបើសិនជាចាំងអ៊ុតអ៊ុតយើងសួរថាឯងប្រូអ៊ុតបានអត់ខាងយើងអ៊ុតបានបាទបានដូចគ្នាប៉ុន្តែគាត់ថាជំរឿនដោយការអ៊ុតច្រើនឆ្នាំដូចគេអត់ដល់ហើយដូចទៅថោគេឡានគេថ្មីគេអត់មានបាញ់ថ្នាំអីគេបិទ5ឆ្នាំគឺ5ឆ្នាំពេញប៉ុន្តែរបស់គាត់គាត់ថាឥឡូវគាត់បាញ់ថ្នាំបាញ់អីគាត់អាចបិទបានក្នុង2ឆ្នាំទៅ3ឆ្នាំគាត់ត្រូវបកមុនគេដោយសារទឹកថ្នាំគាត់គាត់អត់ដូចទឹកថ្នាំគេស្រេងពីក្រុមហ៊ុនមកទេគាត់បាញ់ប៉ុន្តែសួរថាហេតុអីបាននៅតែបិទបានដោយសារយើងមានបច្ចេកទេសបិទទោះបីជាគាត់បាញ់ថ្នាំក៏យើងមានបច្ចេកទេសបិទដែរបច្ចេកទេសមិនទៅបងទូទៅយើងមានបច្ចេកទេសថាឥឡូវគាត់បាញ់ថ្នាំស្វៀមយើងយើងត្រូវបិទអស់ពីណាទៅណាអញ្ចឹងបើសិនជាអ្នកដែលគេអត់ខាងជាងអត់ឡានជាងអីគាត់ដឹងបាទហ្នឹងហើយអញ្ចឹងយើងមានន័យថាយើងអាចអត់ឲ្យគាត់បានហ្នឹងហើយប៉ុន្តែបច្ចេកទេសនៅក្នុងការអត់ស្វៀមកន្លែងដែលមានបាញ់ថ្នាំឬក៏ទឹកថ្នាំវាប៉ះពាលចឹងតែហ្នឹងតែយើងអត់មិនឬក៏យើងអត់មកទួងទាំងអស់យើងអត់ទូទៅដោយថ្នាំឡានធម្មតាអញ្ចឹងប៉ុន្តែគាត់ថាដល់កន្លែងដែលត្រូវបាញ់ថ្នាំឡានហ្នឹងយើងមានបច្ចេកទេសមួយសម្រាប់ហាងយើងផ្ទាល់បတ်ជួយអតិថិជនបាទអាហ្នឹងបច្ចេកទេសខាងក្នុងអូខេយល់បងហើយចុះពាក់ព័ន្ធមួយនឹងឡានថ្មីវិញអាហ្នឹងយើងមិនបាច់ខ្វាយខ្វល់អីច្រើនទេណាបាទសម្រាប់ឡានថ្មីវិញយើងបណ្ដិតឲ្យគាត់ detail មែនតើព្រោះដោយសារឡានថ្មីពេលដែលយើងបတ်មកឃើញអត់ល្អអាហ្នឹងវាជារឿងផ្សេងមួយទៀតដែរតែយើងគាត់ចង់បានហើយបងពីច្រើនណាអតិថិជនគាត់តែងខកចិត្តនៅពេលដែលអត់ភៀមហើយយកទៅវិញនៅពេលដែលគាត់ជិះបាន2ខែឬក៏3ខែគាត់ឃើញស្នាមថ្នេរដែលជានឹងគឺចូលខ្សាច់ឬក៏ចូលដីហ្នឹងជាបញ្ហាបច្ចេកទេសខាងជាងហ្នឹងបាទហ្នឹងហើយយកយកបាទបងឲ្យចុះរថយន្តដែលបងប្អូនគាត់ចុះខែច្រើនហើយតែងតែមានកតិចគ្រោះអីមកប៉ះពាលជាមួយនឹងក្បាលឡានរបស់គាត់ឬក៏ជាមួយនឹងឡានរបស់គាត់ទៅតើវាប៉ះពាល់ទៅដល់សាច់ថ្នាំដែរអត់ពាក់ព័ន្ធមួយភៀមរបស់ខាងរៀនប្រូគឺធានាជួយអតិថិជនបើសិនជាមានដងគ្រោះតូចតូចដែលពេលដែលគាត់បើកបោឡានហ្នឹងគាត់ប៉ះគឺធានាថាអត់ដល់សាច់ថ្នាំឡានទេដោយសារភៀមរបស់យើងក៏យើងមាន3កម្រាស់មានតែ start ចាប់ពី 6.5 មីល 7.5 មីលរហូតដល់ 8.5 មីលអញ្ចឹងកម្រាស់គ្រប់ប្រភេទបងប្អូនអាចរើសបានអញ្ចឹងសូម្បីតែការពៀបានច្រើនការពៀបានខ្ពស់មែនទែនពាក់ព័ន្ធមួយទឹកថ្នាំឡានរបស់គាត់បាទមិនត្រឹមតែការពារគ្រោះទេមានទាំងការពារដល់ chemical ដូចថាបងយកទឹកគីមីអីមួយបាញ់លើទឹកថ្នាំឡានធម្មតាវាមួយមួយតែតែនិយាយពីកដៅថ្ងៃអូឡើងលឿនឡើងពណ៌តែគាត់អត់ដែរគាត់ថាពាក់ព័ន្ធមួយសារធាតុគីមីប៉ះពាល់ដល់វាទឹកថ្នាំឡានផងដូចគ្នាប៉ុន្តែពួកយើងវាយើងគឺធានាដល់ការពារដល់សារធាតុគីមីមួយចំនួនហ្នឹងដែរអញ្ចឹងគឺពណ៌អត់ងាយនឹងឡើងលឿនបាទបងខ្ញុំចាប់អារម្មណ៍សំដីបងដែរនិយាយថាគ្នា5ឆ្នាំអានឹងធានាមិនទៅបើឡានហ្នឹងគាត់ជីទៅវាទៅស្លော့ឲ្យក៏ឡើងពោអានឹងធ្វើម៉េចពាក់ព័ន្ធមួយការធានាគឺយើងធានាជូនអតិជនផ្ទាល់មិនមែនថាធានាតែមាត់ដូចថាឧទាហរណ៍បើសិនបាត់ទៅ5ឆ្នាំគាត់ឡើងលឿងឬក៏ហើបខ្លាំងណាមួយបើសិនហើបយើងអាចបាត់ថ្មីជូនគាត់បានយើងបាត់ជូនបើសិនជាឡើងលឿងអត់ដោយអ្វីដែលយើងផ្សព្វផ្សាយទេហ្នឹងអតិជនគាត់ចង់ដូរជាលុយវិញក៏អត់មានបញ្ហាដែរបាទព្រោះសារយើងយកការស្មោះត្រង់យកទៅរកស៊ីមួយពួកគាត់ដូចបងនិយាយចឹងថាដូចយន្តនៅពេលដែលយកមកអត់ខាងបងចំណាយពេលយូរបាទហើយយើងមានចេញជាអីដើម្បីបញ្ជាក់ប្រាប់គាត់ថាអូកន្លែងបង original ពីអាមេរិកមែនស្កុតណូមកទៅមានតែមួយនៅស្រុកខ្មែរយើងជាទូទៅហ្វៀមខាងកន្លែងបាត់ស្កុតមួយចំនួនអត់មានអាញាបានទេបាទខ្ញុំនិយាយថាមួយចំនួនតូចមួយចំនួនតូចបាទមួយចំនួនតូចអត់មានអាញាបានទេប៉ុន្តែរបស់ខ្ញុំផ្ទាល់ខ្ញុំមានអាញាបានខ្ញុំមានបងពុនត្រឹមត្រូវស
certificate បញ្ជាក់ពីអាមេរិកកំពើច្បាប់ជូនបងវ៉ាវហ្នឹងហើយហើយសម្រាប់ការបិទ UV និងហ្វៀមការពារទឹកថ្នាំឡានគឺយើងមានជាការ membership របស់រៀនប្រូផ្ទាល់ហើយនឹងមាន QR code scan សម្រាប់នៅក្នុងឡានរបស់គាត់ថែមទៀតអញ្ចឹងបងប្អូនបាយភ័យថាបើទៅប៉ះចាំពីនខ្លែងខ្លាយអីអត់ទេព្រោះយើងមានធានាជាការផងជា QR code ផងជាអញ្ញាបានផងជា certificate បញ្ជាក់ធំត្រូវទាំងអស់បាទបាទលោកមែនតើបងប្អូនទាំងអស់គ្នាមកអ៊ុតហ្វៀមនៅកន្លែងរៀន Pro គឺមាន certificate បញ្ជាក់ឲ្យទៀតអានេះគឺជាចំណុចពិសេសរបស់ខាងបងហើយខេបងសូមមកចូលឡានរបស់យើងតិចដោយសារខ្ញុំមានសំណួរចង់សួរបងដែរអរគុណបងបងគេតែងតនិយាយមកថាឲ្យខ្ញុំអាសាលើដែរមែនតើថានៅពេលដែលអ៊ុត UV ក៏អ៊ុតអីដែរនៅពេលដែលគាត់ចូលទៅក្នុងឡានហ្នឹងគាត់មានបញ្ហាធំខ្លាំងណាស់ដោយសារអីបងដោយសារទី1 UV គាត់អត់មាន quality គាត់បញ្ហាកាយរបស់ UV ផ្ទាល់ធម្មតា UV វាមានកាយរបស់វាវាមានសារធាតុគីមីនៅក្នុងហ្នឹងមួយចំនួនដែលធ្វើឲ្យ UV ហ្នឹងការពារកម្ដៅបានរយៈពេលប៉ុណ្ណាប៉ុណ្ណាអញ្ចឹងណាបងប៉ុន្តែសម្រាប់ UV របស់រៀង Pro គឺពាក់ព័ន្ធមួយសុខភាពបងដែរពាក់ព័ន្ធមួយកាយគឺអត់មានការធំខ្លាំងទេអូបាទអញ្ចឹងពេលដែលជិះទៅត្រូវថ្ងៃខ្លាំងកាយនឹងក៏អត់មានប៉ះពាល់ដល់សុខភាពដែរតែបងប្អូនមួយចំនួនភាគច្រើនអត់សូវចាប់អារម្មណ៍លើកាយនឹងទេបាទនឹងតែចាប់អារម្មណ៍តែលើតែពណ៌ខ្មៅបិទទៅឃើញងឹតឃើញអីអញ្ចឹងតាមពិតជាក់ស្ដែងអត់ទេ UV យើងបិទយើងមើលទៅលើសុខភាពយើងដែរហើយការកាត់បន្ថយការពារកម្ដៅថ្ងៃនឹងបានដល់កម្រិតណាអញ្ចឹងណាបងបាទអូខេអញ្ចឹងបានរដងបងប្អូនយើងមួយចំនួនក៏តែងនិយាយថាចូលទៅក្នុងឡានធំខ្លាំងក៏ជិះឆេកឡានគាត់មិនដឹងមកពីអីបាទជួនកាល UV គាត់គាត់បិទទៅហួសកណ្ដាប់អញ្ចឹងបាទបិទលើសពេលកណ្ដាប់អញ្ចឹងទៅកាយនឹងវាចាប់ស្ដើមធ្លាក់មកឬក៏ហើបអញ្ចឹងធំខ្លាំងធំអីខូចសុខភាពបងចុះគាត់មិនដឹងទៅថា UV របស់គាត់ផុតកណ្ដាប់UV យើងអាចមើលដឹងថា UV គាត់ផុតកណ្ដាប់ឬក៏ល្អមិនល្អដូចស្អីដូចថាទីហោឡានគាត់បិទពណ៌ខ្មៅបាទអញ្ចឹងគេធានាគាត់3ឆ្នាំស្រាប់តែគាត់បិទបានតែ3ខែទៅ6ខែអាពណ៌ខ្មៅហ្នឹងវាទៅជាស្លេកឡើងពណ៌ប្រផេះវិញអាហ្នឹងទីហោទី1ទី2ក៏ឡើងពងទឹកឡើងពណ៌តាមហ្នឹងបាទអញ្ចឹងមានថាកៅហ្នឹងវាអត់ជាប់ទេបាទបាទទី3ពាក់ព័ន្ធ6កៅហ្នឹងពេលដែលបកវិញស្អិតជាប់កញ្ចក់ជាប់អីមិនដល់បកចេញមកវាជាប់គាំងនឹងកញ្ចក់ហ្នឹងហ្មងអញ្ចឹងពេលដែលយើងបកមកយើងត្រូវការកោសវាអញ្ចឹងបើសិនជាកៅហ្នឹងវាស្អិតជាប់មានបញ្ហាកោសទៅវាធ្វើឲ្យចូលកញ្ចក់ឡានដែរអញ្ចឹងមានន័យថា UV គឺយើងបិទយើងមើលអាហ្នឹងយើង quality ល្អមិនល្អយើងអាចមើលតាមហ្នឹងបានប៉ុន្តែបើសិនជាចង់ឲ្យល្អបំផុតបងប្អូនអាចមើលនៅរៀន Pro បានយើងមាន quality សម្រាប់តេស្តឲ្យបាទអញ្ចឹងមានន័យថាមុននឹងអត់ UV ក៏អត់ film ឲ្យយើងត្រូវតេស្តឲ្យគាត់ detail ឲ្យច្បាស់ហ្នឹងហើយហ្នឹងហើយ UV មិនមែនបិទត្រឹមតែយកតែខ្មៅទេគឺយើងបិទយកតសីតុណ្ហភាពទៅក្នុងឡានជួយសុខភាពផ្លូវដង្ហើមយើងអេខ្លះអញ្ចឹងមានសមាសុខភាពផ្អែកស្បែកអញ្ចឹងការពារបានប្រមាណទៀតរបស់យើងមានគ្រប់ជម្រើសឲ្យបងប្អូនឡើយបងឡើយបាទយ៉ាអានេះជាចំណេះដឹងថ្មីដែលបងប្អូនទទួលបានព្រោះថាខ្ញុំក៏លើកទី1ដែរដែលខ្ញុំដឹងបាទបាទអញ្ចឹងតើតើមួយនឹងការបិទ UV យើងមិនមែនចេះតែបិទទេឲ្យតែឃើញខ្មៅកាត់បថយពលឺប្រាតិតអីអត់ទេអានេះវាអាចនឹងប៉ះពាល់ទៅដល់ស្បែករបស់យើងឬក៏វាមានក្លិនផ្លូវដង្ហើមយ៉ាមានក្លិនចូលទៅក្នុងរថយន្តរបស់យើងតែទៀតដូចបងនិយាយមកអញ្ចឹងពាក់ព័ន្ធជាមួយនឹង UV អញ្ចឹងនៅពេលដែលក្រោមកម្ដៅថ្ងៃខ្លាំងបាទហើយវាលាយកាវបាទវាចេញកាវចេញអីមកបាទយើងអត់ដឹងថាគេដាក់សារធាតុអីគេខ្លះក្នុងហ្នឹងបាទអូខេអូយលយមែនតើចុះរថយន្តនេះអត់ហ្វៀមប្រព័ន្ធនេះប្រហែលជាប៉ុន្មាន%បងកាវអូ UV UV នេះក្បាលមុខនេះគាត់យក 50% មកជុំឡើងគាត់យកខ្មៅមកជុំ
មកយកមកជុំហ្នឹងហើយហ្នឹងហើយឡើយសម្រាប់ការការពាររបស់វាមានរហូតដល់ 95% IR និង UV 99% IR អីហ្នឹងមិនទៅបងសួរពយល់ពាក់ព័ន្ធមួយ IR គឺអាកម្ដៅថ្ងៃដែលចាំងចូលពីខាងក្រៅមកទៅក្ដៅស្បែកក្រហមស្បែកអាលៀកស្បែកហ្នឹងគឺ IR ហ្នឹងហើយកាលណា UV មាន IR ខ្ពស់យើងជួយឲ្យទប់ក្ដៅបានច្រើនបាទបាទបន្ទាប់ពីហ្នឹងផ្សេងទៀតសារៈសំខាន់របស់ UV មានរបស់ខាងរៀនប្រូផ្ទាល់មានដល់កាត់ហ្វាឡានជួយឲ្យបងបើកបោវាងទៅយប់ស្រួលសុខភាពផ្លូវដង្ហើមបងល្អនិងសេវាទូរស័ព្ទរបស់បងគឺនៅក្នុងគឺពេញមកអត់កាត់ទេព្រោះដោយសារវាជាប្រភេទ UV វាមិនមែនជាស្កុតធម្មតាយ៉ាយ៉ាលក្ខណៈពិសេសរបស់វាគឺមានរបៀបអញ្ចឹងបាទបាទបើជាទូទៅបងនៅលើរថយន្តតែងតែឃើញបងប្អូនយើងមួយចំនួនធំគាត់អត់សូវចាប់អារម្មណ៍ទៅលើការបិទនៅកញ្ចក់មុខនេះទេបាទគាត់តែងតែចូលចិត្តទៅបិទពីជំហៀងតើខាងមុខនេះយើងគួរតែបិទតែអត់ជាក់ស្ដែងឡានដែលក្ដៅជាងគេគឺកញ្ចក់មុខហ្នឹងហើយបាទព្រោះបើត្រូវចំលើត្រូវអីអញ្ចឹងជាក់ស្ដែងគឺគេបិទកញ្ចក់មុខហ្នឹងខ្លាំងជាងគេគេ focus លើអាហ្នឹងបងយ៉ាបាទប៉ុន្តែនៅពេលបិទទៅអីចូលបើគេហៅអីទៅទៅមិនពាក់ព័ន្ធមួយច្បាប់ចរាចរណ៍យើងមានកម្រិតរបស់យើងបិទឥឡូវឧទាហរណ៍ពណ៌នឹងកម្រិតប្រមាណដែលបងប្អូនអាចប្រើប្រាស់នៅតាមដងផ្លូវបានគឺយើងមានគ្រប់កម្រិតបងសម្រាប់បងប្អូនអស់មិនភ័យថាបាត់ហើយអូខ្លាចបលីចាប់ហើយអីតាមប៉ិតយើងមានកម្រិតរបស់គេអនុញ្ញាតឲ្យយើងបាត់ដែរបាទបាទអូលយមែនតើបងស្ដាប់ឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងមែនតើហើយសូមសួរត្រឡប់ទៅក្រោយតិចតើបងសិក្សាយូរនៅតម្រុំដល់ដាច់ចិត្តនោមស្កុតនឹងមកខ្មែរមុននឹងញោមចូលយើង testing ស្កុតនឹងប្រហែលជារយៈពេល2ឆ្នាំហើយវ៉ាវ2ឆ្នាំតែយើងអត់ទាន់នេះយើង test ស្កុតខ្លួនឯងឯខ្លួនឯងសិនបានយកចូលមកដែរអញ្ចឹងបាទបាទហើយដល់ពេលយើងសិក្សាអីហើយអស់ហើយយើងឃើញពី quality វាល្អហើយគឺសម្រាប់ចិត្តនោមមកបាទសម្រាប់ចិត្តនោមមកថាអូខេ quality ហ្នឹងអាចយកមកប្រើបានហើយតម្លៃក៏វាសមរម្យមិនខ្ពស់ពេកបាទបាទហ្នឹងហើយចុះមានករណីមួយចៃដនកើតឡើងឧទាហរណ៍ថាឃើញនៅហាងផ្សេងមាន brand នឹងប្រើដែរសម្រាប់បើសិនជាឃើញនៅហាងផ្សេងមាន brand នឹងប្រើដែរគឺខ្ញុំអាចនិយាយបានថាវាជាផលិតផលខ្លែងខ្លាយភាសាទូទៅយើងទំ start up ឯងហើយយើងក៏ជាសាខាទី1ដែលផ្ដាច់មុខនៅស្រុកខ្មែរដែរយើងក៏អត់ទាន់បានចៃចាយឲ្យអ្នកណាដែរឡយមែនដែរបើសិនជាមានការចៃចាយជូនយើងនឹងមាន certificate បញ្ជាក់សម្រាប់ហាងគាត់ដូចគ្នាបាទហ្នឹងហើយអូខេបងប្អូនឡយមែនទេបើទៅអ៊ុតស្កុតហេសួររ៉ូ brand Rim Pro នៅសាខាផ្សេងសាខាផ្សេងខ្ញុំជឿថាអត់មានទេគឺមានតែកន្លែងបងមួយដោយសារបងនាំមកមុនគេស្រុកខ្មែរហើយ brand របស់សហរដ្ឋអាមេរិកមកបាទ yes យើងផ្ដាច់មុខហើយអស់ហើយបាទអូខេអឺខ្ញុំចាប់អារម្មណ៍ឡាននោះបន្តិចយើងទៅមើលតិចទេបងអូខេអូខេតោះជឿហ្នឹងហើយបងចូលមកដល់រថយន្តនេះអឺជាទូទៅកន្លែងណាដែលបាក់អ៊ុតជាងគេមកទួឡានបើសិននិយាយថាកន្លែងណាដែលបាក់អ៊ុតជាងគេគឺក្បាលឡានបងក្បាលឡានបាទគឺក្បាលឡានគឺធម្មតាឡានម៉ូតខុសៗគ្នាទាំងអស់បាទអញ្ចឹងដល់ពេលដែលបិទបងឃើញវាកាច់កង់តួច្រើនហើយអញ្ចឹងបើថាពេលដែលបិទយើងបិទមកពេញសាច់អញ្ចឹងទៅយើងអត់កាត់តទេបច្ចេកទេសយើងបិទយើងបិទអត់កាត់តទេអញ្ចឹងវាកន្លែងហ្នឹងវាពិបាកជាងគេយូរជាងគេបាទបើកន្លែងធ្រងចេះអីអត់អីទេអត់អីស្រួលវិញទេបាទតែបើកាច់កង់ច្រើនដូចចេះអាហ្នឹងយើងពិបាកអត់បាទបងឲ្យចូលទៅពេលដែលពិបាកអត់អូឡាព្យូអត់ហើយហើថ្មីក៏អីចឹងទៅអាហ្នឹងតែយើងមានបច្ចេកទេសអីដើម្បីក្នុងការមើលចៃម្លែកឲ្យបងប្អូនយើងផ្សេងទៀតដឹងដែរពាក់ព័ន្ធមួយថ្មីគឺធម្មតាពេលដែលបတ်ហើយគឺគេបတ်ចូលទៅក្នុងបတ်ហើយអញ្ចឹងនៅពេលណាដែលបងបတ်ហើយឃើញស្កុតនឹងលៀនចេញមកក្រៅមានថាឡើងវាអត់ជាប់ទេវាលៀនថ្មីលៀនអីមកហើយអញ្ចឹងធម្មតាបច្ចេកទេសអត់គេមានថ្មីគេខាងក្នុងសម្រាប់សពបញ្ចូលបានទៅហ្វៀមនៅក្នុងហ្នឹងអញ្ចឹងពេលដែលបិទហើយចប់ថ្នេឡើងគឺអត់មាននៅខាងក្រៅវិញបានហ្នឹងហើយបើសិនជាបញ្ហាមួយចំនួនជាគាត់ជាទៅខោចគាត់ជាទៅខុស
បច្ចេកទេសគាត់ជាមានកុសខុសអញ្ចឹងពេលតែអត់ឡានហើយពេលតែប្រើយូប្រើប្រាយូវាត្រូវថ្ងៃគាត់នឹងវាចាប់ដើមរួយអញ្ចឹងវាចាប់ដើមខោចលឿនហ្នឹងឯងអញ្ចឹងវាថ្នេហ្នឹងគាត់ជាអត់ត្រូវហ្នឹងឯងបងរួយមិនទៅបងមានថាទីហោះគាត់ជាស្មើកន្លែងហ្នឹងដល់ពេលប្រើបានពីរខែវាចាប់ដើមក្តៅធម្មតាទូតំបោឡាននេះវាក្តៅកំបោឡានក្តៅដល់ពេលវាខោចវាទាញគាត់ហ្នឹងឡើងមកលើអូយល់បងយល់ណាជាប់តើវាក្តៅវារួយហើយថាបងនឹងវាទាញឡើងលើអញ្ចឹងបើសិនយើងមានបច្ចេកទេសច្បាស់លាស់យើងអូតទៅវាអត់មានបញ្ហានឹងកើតឡើងទេបាទបាទអញ្ចឹងមិនខ្ញុំភាសាឃើញករណីដោយសារខ្ញុំចូលចិត្តសង្កេតលើឡានតែព្រោះថានៅពេលដែលមើលហ្វៀមពេលខ្លះឃើញចូលដេចូលអីហើយស្កុតហ្នឹងទៅជាហើបឡើងបាទបាទហ្នឹងហើយដោយសារបច្ចេកទេសគាត់ជាអត់ត្រូវអញ្ចឹងយើងមានបច្ចេកទេសបត់មកបត់អីចូលតាមបច្ចេកទេសជាងរបស់យើងអញ្ចឹងណាបងចុះបើខាងរៀម Pro ជួបករណីហ្នឹងធ្វើមិនទៅពីខាងខ្ញុំផ្ទាល់ខ្ញុំអាចជំនឿបានថាมันមានករណីហ្នឹងកើតឡើងដោយសារអីមុននឹងបិទគឺយើង detail ជូនគាត់ដូចយើងនិយាយដំបូងអញ្ចឹងមុនបិទឲ្យឡានភៀវគឺមិនមែនមួយថ្ងៃទេគឺយើងប្រើឲ្យពេលរយៈពេល3ថ្ងៃដោយសារយើងនៅត្រួតពិនិត្យ lain detail lain នឹងជូនគាត់អញ្ចឹងបាច់ភៀវថាអូ lain នេះហើប lain នោះហើបអញ្ចឹងបាច់ឲ្យភៀវនិយាយមុនឯងយើងដឹងមុនថាយើងត្រូវគួរធ្វើអីត្រូវបងបាទបងប្អូនទាំងគ្នានេះគឺជាទំនុកចិត្តពីខាង Rim Pro អញ្ចឹងបញ្ហាដែលបងប្អូនទាំងគ្នាជួបឬក៏ខ្ញុំជួបដោះស្រាយបាននៅថ្ងៃនេះបាទបងចង់សួរតិចសំដៅចង់ក្រោយដែរបាទតើថ្ងៃបងមានតើតើមួយនឹងការបញ្ចុះតម្លៃក៏អីផ្សេងផ្សេងដែរអត់សម្រាប់បងប្អូនយើងសម្រាប់បច្ចុប្បន្នសម្រាប់ការបញ្ចុះតម្លៃយើងមានប្រូម៉ូសិនជូនអតិថិជនទាំងអស់គ្នាដោយសារយើងទំយក brand មកថ្មីយើងចង់ឲ្យអតិថិជនគាត់បានសាកជាមួយនឹងផលិតផលរបស់យើងពាក់ព័ន្ធនឹង film ការពារទឹកថ្នាំឡានក៏ដូចជា UV ការពារកម្ដៅថ្ងៃសម្រាប់បងប្អូនដែល call booking មុនគឺយើងមាន discount ជូនគាត់ 40% ភ្លាមភ្លាមបាទបាទ discountអត់តែគឺ 40% យកមកដោយសារអីគឺយើងចង់បានការទទួលស្គាល់ពីអតិថិជនបាទយើងចង់ប្រម៉ូតហាងយើងឲ្យអតិថិជនគាត់បានស្គាល់សិនមុននឹងយើងធ្វើអីមួយឲ្យវាទៅមុខទៀតអញ្ចឹង discount 40% គឺជូនអតិថិជនទាំងអស់គ្នាបាទអឺបងប្អូនទាំងគ្នា complete តំណែងមកខាងបងដើម្បីទទួលបានការជុំឡាយអញ្ចឹងសម្រាប់សំណួរពាក់ព័ន្ធជាមួយនឹងរថយន្តហើយបញ្ហាដែលបងប្អូនជួបខ្ញុំបានជួយស្រាយចងល់ហើយឥឡូវយើងទៅមើលពីបច្ចេកទេសក៏ដូចជាសិទ្ធិវិខេមួយចំនួនខ្ញុំឃើញនៅខាងក្រោយខ្ញុំមានច្រើនខ្លាំងមែនទេខ្ញុំមិនដឹងថាអីខ្លះចង់ឲ្យបងបញ្ជាក់ដែរអូខេតោះអូខេបងប្អូនទាំងគ្នាផៃជិះឃើញនៅខាងក្រោយខ្ញុំហើយខ្ញុំមិនដឹងថាអីខ្លះទេឃើញច្រើនខ្លាំងមែនទេហើយបងប្អូនចាំមើលបងនឹងរៀបរាប់មួយមួយជាមួយនឹងសិទ្ធិវិខេក៏ពាក់ព័ន្ធជាមួយនឹង background របស់ក្រុមហ៊ុនតាមេខ្លះអូខេបងជួយពន្យល់តិចណាអូខេនេះគឺជា product feature របស់យើងយើងមានគ្រប់ប្រភេទជា UV 6ប្រភេទសម្រាប់ឲ្យបងប្អូនជ្រើសអញ្ចឹងខ្ញុំ recommend ជូនបងមួយគឺ Black Beauty ជា UV ការពារកម្ដៅថ្ងៃដែលមានប្រសិទ្ធភាពរហូតដល់ 94% ដែល IR មានដល់ 95% អញ្ចឹង feature របស់វា UV ទូទៅយើងបិទយើងមើលតែលើ UV ទេយើងមើលតែ IR យើងមើលតែ quality ប៉ុន្តែនៅខាងពួកខ្ញុំយើងមាន total solar energy មានណាពីគុណភាពហ្វៀមពី UV ហ្នឹងជួយបានកម្រិតណាបន្ទាប់ពី UV និង IR ហ្នឹងបាទហើយបងអញ្ចឹងសម្រាប់កម្រាស់ទូទៅគេមានតែ2មីលទេឬក៏អត់ដល់ហ្នឹងប៉ុន្តែរបស់ខ្ញុំ UV ខ្ញុំយើងមានដល់4មីលមានថាកម្រាស់គុណទាំង2អញ្ចឹងសម្រាប់បងប្អូនដែលបិទ windshield បងប្អូនមិនបិទក៏បានដែរយើងបិទតែ4មីលហ្នឹងទៅព្រោះកម្រាស់វាជិតស្មើនឹង windshield ហ្នឹងហើយអញ្ចឹងការពារមួយទៀតការពារដែលគេគប់កញ្ចក់បែកគឺក៏អត់ខ្ទាតកញ្ចក់ចូលមកខាងយើងទេអញ្ចឹង UV យើងវាបិទហើយគឺ two in one ហ្មងអូលយបាទមិនព្រមជាជឿ UV វាក៏ជា windshield ដែរអញ្ចឹងណាបងអញ្ចឹង feature របស់វាបន្ថែមពី IR ពីថែមពី UVR ឬក៏ total solar energy យើងមានអីដូចនៅក្នុងនេះប្រដាប់របស់យើងគឺសារៈសំខាន់របស់វាគឺ reheat កម្ដៅដែលខ្លួនឯងនៅក្នុងរយៈពេល1នាទីនៅពេលដែលបងចូលឡានអញ្ចឹង UV ហ្នឹងគឺជួយ reheat កម្ដៅពីក្នុងឡានចេញទៅខាងក្រៅវិញ
ចឹងមានន័យថាតិចបានលឿនដែល UV ធម្មតាទូទៅគឺអត់មានចឹងពេលដែលបិទទៅជួយឲ្យឡានបងមើលទៅខ្មៅ UV កញ្ចក់ហ្នឹងមានន័យថាបិទហើយអត់ដឹងថាបិទទេកញ្ចក់ហ្នឹងបាទ UV ហ្នឹងបិទហើយមើលអត់ដឹងថាបិទទេពាក់ព័ន្ធមួយការកាត់ហ្វាឡានមានន័យថាពេលដែលពេលបងបើកបោពេលយកហ្វាឡានគេបាញ់មកផ្នែកបងគឺគេកាត់បន្ថយបានច្រើនមែនតើសឹងថាបងឲ្យបងភ្លឺផ្នែកឲ្យបងបើកបោស្រួលឲ្យឈឺផ្នែកគេអ្នកបើកបោពេលយប់ក៏ដូចគ្នាជួយបង្កើនពលឿនការបើកបោពេលយប់អញ្ចឹងមានបងប្អូនដែលផ្នែកខ្សោយបើកបោពេលយប់ពិបាកបងអាចអញ្ជើញមកនេះបានយើងមានជូនបងសម្រាប់សេវាទូរស័ព្ទគឺយើងហ្វ្រីជូនបងប្អូនដោយសារយើងជាប្រភេទ UV ដែលមាន quality យើងមានប្រើសារធាតុ titanium neutral អី technology របស់គេរបស់យើងគឺត្រឹមត្រូវមិនមែនជាស្កុតធម្មតាទេដែលធ្វើឲ្យបងធំក្លិនកៅធំក្លិនប៉ះពាល់ដល់សុខភាពអញ្ចឹងបងអូខេអញ្ចឹងបន្តពី black UV យើងមាន diamond ដែលUV ដែល top របស់យើងគឺ diamond ហ្នឹងហើយបងបាទបាទមានទាំងរហិតកដៅមានទាំងកាត់ហ្វាឡានដែលសំខាន់ជាងគេ diamond គឺយើងមានគឺធម្មតា UV គឺគ្រាន់តែទុកកដៅទេប៉ុន្តែ UV របស់យើងនេះគឺ reflect កដៅទៅវិញទៀតមានថាកដៅដែលចូលក្នុងឡានប៉ះពាល់ដល់កញ្ចក់ UV យើងគឺ reflect ទៅឆ្ងាយបាទអញ្ចឹងបងប្អូនដែលជឿទុកចិត្តឬក៏មិនទាន់បានសាកល្បងអាចមកហាងផ្ទាល់បានយើងមានម៉ាស៊ីនសម្រាប់តេស្តជូនបងទៀតអញ្ចឹងណាបងសំខាន់មួយទៀតទី3ដែលខ្ញុំចង់ recommend ជូនបងសម្រាប់ចាស់ចាស់ដែលគាត់ចូលចិត្តបើកឡានទៅផ្លូវឆ្ងាយទៅផ្លូវខេត្តដើរលេងរីរុំអីចឹងនេះគឺជា technology មួយរបស់រៀន Pro គឺ Produce Healthy Air មានថាជួយឲ្យផ្លូវដង្ហើមគាត់ល្អអញ្ចឹងនេះគឺសត្វតា feature របស់យើងទាំងអស់សម្រាប់ detail បងប្អូនអាចអញ្ជើញមកហាងបានអញ្ចឹងថា UV យើងមិនត្រឹមតែការពារកម្ដៅថ្ងៃទេមានទាំងផលិតផលមួយសម្រាប់ឲ្យបងប្អូនបើបោះឲ្យមានសុខភាពល្អដើរលេងផ្លូវទៀតផ្លូវឆ្ងាយអីមើលទេសភាពមើលអីតាមកញ្ចក់ឡានទៅអូខេមិនមែនផ្លែណាបងផ្លែព្រោះថាធ្លាប់ម៉ាស៊ីនត្រជាក់ជួយឲ្យខ្យល់ដង្ហើមរបស់យើងសុខភាពយើងល្អប៉ុន្តែ UV ក៏បានជួយច្រើនដែរអូខេហ្នឹង UV ដែលយើងមាន6ប្រភេទហ្នឹងអញ្ចឹងបងប្អូនអាចមកអញ្ជើញមក testing តបានយ៉ាបងអញ្ចឹងមួយទៀតពាក់ព័ន្ធមួយនឹងហ្វីមការពារទឹកថ្នាំឡានយើងមានច្រើនប្រភេទដូចគ្នា4 5ប្រភេទនៅក្នុងហ្នឹងអញ្ចឹងក៏មានដូចខ្ញុំបញ្ជាក់ជូនប្រាប់បងអញ្ចឹងមាន 6.5 មីល 7.5 មីល 8.5 មីលបាទអញ្ចឹង UV มันសំដៅការពារទឹកថ្នាំឡានការពារដុំគ្រោះដុំថ្មដុំអីអញ្ចឹងណាក៏វាជួយឲ្យទឹកថ្នាំឡានបងភ្លឺរហូតដល់ 50% ជាងទឹកថ្នាំឡានស្រិនបងធម្មតាមិនថាហ្នឹងវាមាន self healing មានថាពេលប៉ះឆ្កូតអីគឺវាឲ្យប្រើទៅថ្ងៃទៅអីអាលោងឡើងមកវិញធម្មតាអញ្ចឹងណាបងអូខេហើយ UV ហ្វីមការពារទឹកថ្នាំឡានធម្មតាទូទៅការពារតាអញ្ចឹងឯងប៉ុន្តែបើយើងបន្ថែមពីលើហ្នឹងទៀតពាក់ព័ន្ធនឹងប៉ះពាល់មួយសារធាតុគីមីគឺអត់មានឡើងពណ៌ឡើងអីទេអញ្ចឹងវាអត់ប្រតិកម្មមួយគីមីអញ្ចឹងការពារបានច្រើនមែនទែនអូឡយបងប្អូនទាំងអស់គ្នាដោយបងបញ្យល់មិញខ្ញុំចាប់អារម្មណ៍ពាក់ព័ន្ធមួយនឹងសារធាតុគីមីដែលប៉ះពាល់មួយហ្វីមរបស់យើងបាទព្រោះថាជាទូទៅសារធាតុគីមីប៉ះពាល់ជាមួយនឹងហ្វីមតែតឡើងពណ៌បាទប៉ុន្តែនេះអត់បញ្ហាទេអត់បញ្ហាទេអញ្ចឹងបងប្អូនអាចមកតេស្តនៅហាងផ្ទាល់បានយ៉ាហើយនេះខាងក្រោមនេះគឺជា certificate 7ច្បាប់របស់អាមេរិកផ្ទាល់វ៉ាវអញ្ចឹងហើយបងប្អូនអាចទុកចិត្តបានដែលយើងមានសិលភាពបច្ចៈជូនថាយើងពិតជាមកពីខាងហ្នឹងមែនប្រភពមកពីហ្នឹងមែនមានធានាច្បាស់លាស់មកពីខាងរោងចក្រផ្ទាល់មែនយ៉ាអញ្ចឹងបងប្អូនអាច search នៅក្នុង Google បានឬក៏ website ណាក៏បានដែរបើតែរៀន Pro ទៅយើងដឹងហើយថាយើងមានប្រមាណប្រទេសនៅទូទាំងពិភពលោកយ៉ាបងប្អូនជិតខាងយើងក៏មានដែរវៀតណាមថៃក៏មានដែរលយដោយបងប្អូនទាំងអស់គ្នាឃើញយ៉ាងថាយើងមិនចេះទៅ promote ផលិតផលដែលមិនល្អតែឲ្យបងប្អូនទាំងអស់គ្នាបានឃើញទេគឺយើងព្យាយាមចម្រាញ់យកផលិតផលដែលល្អជាពិសេសដោយខាងរៀន Pro ផ្ទាល់យកផលិតផលពីអាមេរិកមាន certificate ហើយបើមិនជឿទេចូលទៅអ៊ីនធឺណិតស្ទើរមើលរៀន Pro ចេញមកពីសហរដ្ឋអាមេរិកផ្ទាល់មកជាពិសេសខ្ញុំឃើញខាងរៀន Pro នៅអាមេរិកសហការមួយនឹង
ខាងក្រុមហ៊ុនរថយន្តទៅខ្លាំងមែនតើប៉ុន្តែនៅពេលដែលមកខ្មែរបងបើកអត់ទូទៅឡយទាំងឡានទៅទាំងឡានសាមញ្ញដែលបងប្អូនជិះឬក៏ឡានគ្រប់សេរីបាទមិនថាសេរីធៀបឬសេរីខ្ពស់គឺយើង support បងប្អូនទាំងអស់ហ្នឹងហើយបងឡយអឹមចុះពួកខាងនេះវិញបងនេះតើតោះមួយហ្វ្រេមដូចគ្នាឬក៏ UV ខាងនេះគឺសុទ្ធតែ UV ទាំងអស់បងតែគ្រាន់តែថាខុសភាគរយ IO វាមានចាប់ពី 80% រហូតដល់ 90% អញ្ចឹងទៅបងហ្នឹងហើយប៉ុន្តែ UV យើងមានច្រើនប្រភេទអញ្ចឹងបងប្អូនមានតាមតម្លៃបងប្អូនចង់បានតម្លៃយ៉ាងទៀតក៏មានខ្ពស់ក៏មានខ្ពស់បំផុតក៏មានហ្នឹងណាបងបាទអញ្ចឹង UV ខុសគ្នាទៅលើ IO ដូចបងនិយាយហ្នឹងបាទខុសគ្នាលើ IO ហើយនឹង feature ខាងក្រោមដែលវាហិតកដៅខ្លួនឯងកាត់ហ្វាឡានឬក៏ជំនួយដល់ការបើកបោពេលយប់ឬក៏ជួយឲ្យបងបើកបោតាមផ្លូវខែមើលទេសភាពមើលអីច្រើនបាទជួយឲ្យផ្លូវដង្ហើមបងអីហ្នឹងគឺយើងមានខុសគ្នាទាំងអស់អញ្ចឹងបងប្អូនមានតម្រូវការរបៀបម៉េចយើងមានផ្ដល់ជូនឲ្យបងគ្រប់ជំរឿនទាំងអស់យ៉ាអូខេបងមិញយើងបានមើលនៅឡានខាងក្រៅឥឡូវខ្ញុំចង់ឲ្យបងជួយតេស្តតទៅមួយនឹងUV វិញហើយនឹងឧបករណ៍នៅខាងមុខនេះខ្ញុំអត់ដឹងថាជាអីគេដែរបងជួយបញ្យល់មួយមួយមកឲ្យបងប្អូនយើងបានដឹងផងអូខេឧបករណ៍ទាំងអស់នេះគឺជាឧបករណ៍សម្រាប់តេស្ត UV បាទហ្នឹងហើយជាម៉ាស៊ីនមួយសម្រាប់តេស្តកម្ដៅថា UV យើងទប់កម្ដៅបានកម្រិតណាហើយនឹង UV យើងកម្រិតរបស់វាមានប្រមាណភាគរយច្បាស់ជាស្ដែងដោយអ្វីដែលយើងបានបង្ហាញពីខាងមុនអត់អញ្ចឹងឥឡូវយើងចាប់ផ្ដើមមើលទាំងអស់គ្នាអូខេចានេះជាផ្ទាំង UV ដែលជា sample របស់ពួកយើងយើងបិទនឹងជាប់កញ្ចក់ស៊ីនហ្មងអូចាំមានន័យថានេះបិទ UV ហើយឬក៏ជាកញ្ចក់នេះបិទ UV ហើយអូខេនេះបងប្អូនទាំងអស់គ្នាមើលនេះកញ្ចក់នេះបិទ UV ហើយចាំមើលទៀត sample testing ឲ្យទុក testing ឲ្យមើលចាំមើលទៀតវាចាញ់ទៅជាមិនអូខេអញ្ចឹងនេះម៉ាស៊ីននេះគឺកម្ដៅវាកម្ដៅខ្លាំងស្មើនឹងកម្ដៅខាងក្រៅបងអញ្ចឹងបើអូខេយើងមិនដឹងថាវាក្ដៅទេបងយើងអាចដាក់កម្ដៅនេះបានបងអូនេះប្រដាប់តេះកម្ដៅបាទបងមើលឃើញវាលោតកម្ដៅទាំងពាន់ទៅខាងលើនេះអូឃើញទេបងអូកម្ដៅលោតឡើងរហូតបាទអញ្ចឹងឥឡូវទៅហោះបងដាក់វិញមកបងដាក់ UV ហ្នឹងក៏ចឹងហ្នឹងខ្ញុំមិនបាននេះវិលពេលណាដែលក្ដៅខ្លាំងអានេះវានឹងចាប់ដើមវិលបងឃើញទេបងបាទអូខេអញ្ចឹងបងដាក់ខ្ចក់ UV បងអូខេចាំខ្ញុំដាក់ខ្ចក់ UV ចូលឃើញទេបងកញ្ចក់នេះវាអាសង្ហានេះវាលែងវិលហើយបើយើងហេតុអីបើវាលែងវិលគឺបងទៅមើលអានេះវិញគេបងបាញ់ហោពាន់នៅសល់តែប៉ុណ្្នឹងឯងអញ្ចឹងមានថា UV យើងអាចទប់ការពារកម្ដៅបានខ្ពស់មែនទែនអូខេអូខេបងកັບពិតចឹងសោះហ្នឹងឯងសំណួរដូចខ្ញុំសួរបងខាងដើមថាយើងមានអីដើម្បីយកមកបញ្ជាក់ UV នេះហើយនេះខាងក្រៅនេះជា sample របស់ UV ដែលនិយាយពីគុណភាពរបស់វាថាវាប្រមាណភាគរយ IR ប្រមាណភាគរយ UV ប្រមាណភាគរយអញ្ចឹងធ្វើមិនបានដឹងបាទអូខេយើង testing ទាំងអស់គ្នានេះជាម៉ាស៊ីន test quality គុណភាគរយរបស់វាអូខ្ញុំសុំបើកសិនបាទអូខេវាបើកហើយអញ្ចឹងខ្ញុំដាក់ចូលនេះ00អានេះវាបញ្ជាក់អីខ្លះបងនៅលើនេះបញ្ជាក់ការភាពច្បាស់មើលរបស់វាមើលឃើញកម្រិតណាហើយ UVR ការវាកណ្ដាលថ្ងៃបានប៉ុណ្ណឹងបានដល់ 100% IRR លោតដល់ 90% ជាងវ៉ាអញ្ចឹងមានថា quality វាខ្ពស់មែនតើ quality ខ្ពស់ហើយនេះវាជួយការពារប្រទេស skin របស់យើង skin របស់យើងហ្នឹងហើយអញ្ចឹងមានន័យថារបស់ដែលយើងយកមកលក់ជូនអតិថិជនគឺមាន quality ត្រឹមត្រូវរបស់វាហើយអានេះវាគ្រាន់តែជាការតេស្តកម្ដៅឯងបាទប៉ុន្តែបើតេស្តពីគុណភាពផ្ទាល់គឺយើងប្រើប្រាស់ផ្ទាល់បានយើងដឹងបាទព្រោះតែសារម៉ាស៊ីនអូខេយើងថាមិនក៏បានដែរតែបើសិនចង់ឲ្យបញ្ជាក់ផ្ទាល់ក៏យើងបិទនៅលើឡានយើងប្រើប្រាស់រាល់ថ្ងៃបានយើងដឹងថាអូខេគុណភាពបាត់ទៅទទួលយកបានដោយដែលអ្វីដែលបានផ្សព្វផ្សាយមែនបាទអញ្ចឹងមែនចេះ
ប្រាប់ភីវបាត់យកលុយយកលុយយកលុយអត់ទេអូបកតេះឲ្យបងប្អូនមើលទៀតហើយហើយសម្រាប់សភៅនេះគឺយើងទៅចែកចង់បង្ហាញជូនបងប្អូនគឺជា sample របស់ film បាទអញ្ចឹងមិនបាច់តាំងវាបងកម្រិតមិនអឺកម្រាស់ប្រហែលអញ្ចឹងយើងអាចស្ទាបដឹងថាអូខេនេះកម្រាស់របស់វា 5.6.5 មីល 7.5 មីល 8.5 មីលកម្រាស់ប៉ុណ្ណាអូខេយើងមាន sample ឲ្យបងប្អូនមើលទាំងអស់គ្រប់ទាំងអស់អូខេវាថ្លាកម្រិតណារបៀបមិនគឺយើងមានទាំងខើមានទាំងសថ្លាដូចកញ្ចក់អញ្ចឹងបងបងនៅពេលដែលយើងយកទៅអ៊ុតបានប៉ុណ្ណឹងហ្មងហ្នឹងហើយគឺស្វីមហ្នឹងតែម្ដងអូនេះគាត់ជាខ្ញុំអូនអញ្ចឹងមិនចេះតែយកទៅបិទនៅលើរថយន្តរបស់យើងចេះថាស្ដៅស្ដៅក៏មិនទេអានេះក្រាស់មែនតើនេះដូចបងប្អូនបានឃើញសម្ប័យខ្ញុំកាន់លើណៃក៏ក្រាស់ដែរអញ្ចឹងនៅពេលដែលអានេះសម្រាប់ភីវគាត់យកមកអ៊ុតយើងឲ្យគាត់មើលអានេះសិនបាទបាទយើងកំសាលធិនមួយគាត់សិនហើយថាគាត់ចង់បានកម្រាស់ប៉ុណ្ណាអូខេអូខេអញ្ចឹងដូចបងប្អូនបានឃើញហើយតើតោះមួយនឹងឧបករណ៍ខាងមុខនេះគឺជាឧបករណ៍ដែលតេស្តទៅលើប្រភេទ UV ដូចបងតេស្តឲ្យមើលមុននេះមិញគឺលយមែនតើមិនចេះថាហើយខាងនោះគឺជា film នៅពេលដែលបងប្អូនយករថយន្តមកអ៊ុតនៅខាងរៀម Pro បងប្អូននឹងនេះ consultant មួយបងនេះនឹងតេស្តមើលមិនចេះថាអ៊ុតហើយយកលុយទេកុំឲ្យខាតលុយមកខាងរៀម Pro គេច្បាស់លាស់មែនបាទអូខេអើខ្ញុំចង់ទៅមើលស្កុតតិចបងតោះយើងទៅមើលក្រៅតិចហីតោះមកការតេស្តស្កុតតិចបាទអញ្ចឹងឥឡូវដើម្បីកុំឲ្យបងប្អូនចេះថាទាញទាញមកកម្លាំងដៃនេះមែនជានេះកម្លាំងដៃនៅប្រោះមើលឥឡូវបងគាត់មានទូរស័ព្ទមួយនៅក្នុងដៃចាំមើលបងបងចាក់ឲ្យមើលយើងចាក់មកស្រួលអញ្ចឹងនេះនេះដូចអ្នកទាំងអស់គ្នាបានឃើញអានេះបងមកចាក់ឡើងចូលស្គតតោះឥឡូវយើងវាស្នាមទៅបងអញ្ចឹងយើងរោលផ្លុំអូខេមកឲ្យបងជួយរោលមួយវ៉ាវាមកអាលងថ្លាដូចដើមវិញមែនបងប្អូនឃើញជាក់ស្ដែងនេះមកឡើងដូចដើមវិញបងអូយលយចាំថាប្រព័ន្ធនេះឲ្យប៉ះមួយទឹកថ្នាំឡានយើងខ្ញុំជឿថាអត់ដល់ទេបាទអត់ដល់ព្រោះស្កុតនេះក្រាស់ណាស់បាទអញ្ចឹងយើងជួយការពារទៅតាមបងប្អូនបានចឹងបាទអូខេអូយអរគុណបងអរគុណច្រើនបាទកាត់ស្កុតប៉ុណ្ណេះដឹងអស់ប៉ុន្មានទេព្រោះថាអត់ឡានមួយមួយថ្លៃអរគុណច្រើនបងយកតែមកអរគុណអូខេយ៉ាអូខេអញ្ចឹងច្រើនហើយសម្រាប់ពូមានបន្ថែមបងប្អូនអាចអញ្ជើញមកកាន់ទីតាំងផ្ទាល់របស់ខាងរៀម Pro បានហើយតើតើជាមួយនឹងបច្ចេកទេសឬក៏បងប្អូនចង់ដឹងយករថយន្តមកគេមានកន្សាធិនឲ្យមកស្រាច់តែម្ដងអញ្ចឹងសូមលេខទូរស័ព្ទបងមួយគឺដូចជា Facebook Page តិចមកអូខេរៀន Pro របស់យើងគឺមានលេខទូរស័ព្ទហាងគឺ076 44 7 98សម្រាប់ Sales Card អញ្ចឹងសម្រាប់ទូរស័ព្ទពីខ្សែទៀតបងប្អូនអាចនៅក្នុង Page យើងមានបាទបាទអូខេអូខេសម្រាប់ Facebook Page គឺរៀន Pro Flagship Cambodia យ៉ាបងអូខេហ្នឹងហើយបងហើយទីតាំងបច្ចុប្បន្ននេះនៅឡៃណាដែរបងទីតាំងបច្ចុប្បន្ននេះគឺស្ថិតនៅលើផ្លូវ592មកជួរសាលាអន្តរជាតិ TV ហើយនៅទល់មុខកែវនិមលអូខេអញ្ចឹងបងប្អូនផ្នែកជាទទួលបានព័ត៌មានច្រើនហើយតទៅជាមួយនឹងបញ្ហាក៏ដូចជាបច្ចេកទេសផ្សេងផ្សេងហើយបើចង់ដឹងលម្អិតអញ្ជើញមកខាងរៀន Pro អូខេខ្ញុំមានតែប៉ុណ្្នឹងទេហើយអរគុណបងច្រើនខ្លាំងមែនតើក៏ដូចជាអរគុណបងប្អូនទាំងអស់គ្នាអូខេបងអរគុណច្រើនបងអរគុណគុណច្រើន